នេះបងប្អូនម៉ូតអាវដែលស្មាក្របអញ្ចឹងដំបូងឡើងយើងកាត់គ្រឹះដំបងហើយមកគ្រឹះដំបងចំហក្លៀបមួយលេខខ្លះហ្នឹងនេះអាខ្ញុំលើកដាក់ហ្នឹងគឺគ្រឹះដំបងហើយយើងបត់អាក្តារខាងក្រោមហ្នឹងបត់ជាវាជា2បត់វាជា2ដើម្បីយើងកាត់ទាំងមុខទាំងក្រោយកាត់តែម្ដងគឺរួចមកអញ្ចឹងបត់វាជា2ហើយយកទាំងមុខអាវគ្រឹះដំបងយកទៅចម្លងធ្នេស្មាហ្នឹងមកនេះចម្លងដូចខ្ញុំអញ្ចឹងចម្លងស្មាអញ្ចឹងនេះត្រឹមស្មាត្រឹមនេះពុំហ្នឹងគឺយើងកាត់គ្រឹះដំបងយើងធម្មតាអាវមានស្មាយើងហ្នឹងតបមកយើងដកវាចេញហើយយើងចូលក7លេខមកហើយយើងចែកប្លោះស្មាដែលនៅសល់នេះជា2ចឹងអានេះឡើងលើនេះ2លេខឡើងអាកន្លែង7លេខហ្នឹងហើយយើងត្រឡប់នេះដាក់ឈៀកយើងកោងឡើងលើចេះមកកហ្នឹងគេហៅកតាំងអើតហ្នឹងគឺកតាំងជាប់ជាមួយខ្លួនណាតោះមកយើងគូសចុះក្រោមចូលជើងក្រោមចូល5លេខហើយយើងគូសជាប់អានឹងត្រង់យកមកអានេះសម្រាប់ទាំងមុខណាហើយយើងចូលអាខាងក្រោមនេះចូល28 28 9 30តាមដៃតូចដៃធំអញ្ចឹងមកហើយស្មានេះយើងចេញពីស្មាយើងធម្មតាហ្នឹង2លេខមកបើយើងចូលអាក្រមច្រើនអាលើស្មាហ្នឹងចេញ3លេខដែរមកហើយដាក់ជាកោងចឹងមកដោយសារម៉ូតហ្នឹងវាស្រួចខាងមុខបន្តិចហើយចុះពីស្មាមក19លេខមកយើងឆ្លាញ់វែងចុះវែងឆ្លាញ់ខ្លីចុះខ្លីមកអាចុះស្មាចុះឡើងសម្រងដៃហ្នឹងហើយអានេះម៉ូតគេស្រួចមុខចឹងអានេះខ្ញុំកាត់ស្រួចមុខយើងគូសស្រួចមុខសិនហើយសម្រាប់ទាំងក្រោយអានេះខ្ញុំគូនេះគូទាំងក្រោយម្ដងទាំងក្រោយទាំងមុខគឺជាប់គ្នាតែម្ដងចឹងគូត្រង់ហើយយើងចុះពីឡើងត្រង់ហ្នឹងមកពីលេខដើម្បីយើងឆ្វៀលកក្រោយអានេះកក្រោយហើយយើងកាត់វាចេញមកកាត់ទាំងពីរអានេះគឺបានទាំងមុខនិងទាំងក្រោយហ្មងកក្រោយយើងឆ្វៀលបន្តិចមកយើងចង់ឡើងកក្រោយយើងចុះតាមលេខទៅបានហើយលេខកន្លះទៅបានហើយឬក៏លេខកូដបានដែរហើយយើងកាត់ឲ្យត្រង់តាមកនូសហ្នឹងមកអានេះទាំងមុខកាត់ទាំងមុខចេញហើយប្រឡោះនេះគឺយើងកាត់វាចោលអត់យកទេនេះអានេះគឺយើងកន្លែងកក្រោយយើងហ្នឹងនេះខាងមុខតែប៉ុណ្្នឹងគឺរួចនេះបងប្អូនស្រួលណាស់ម៉ូតហ្នឹងហើយយើងឆ្វៀលកន្លែងឆុងស្មានេះវាមូលលិចមកកុំឲ្យវាឆុងពេកនេះហើយយើងបិទស្មានឹងចូលនេះមកអានេះយើងបស៊ីវាខាងក្រោយយើងមូលនេះខាងក្រោយយើងយកត្រង់មូលបស៊ីឲ្យខាងក្រោយឲ្យរៀងមូលជើងមកឡើងរូតនោះគឺត្រង់អានេះឡើងស្មាយើងយកទៅកាត់លើកណាត់យើងធ្វើធ្នេចំស្មាហ្នឹងមកភ្ជាប់វាហើយសុំយើងគុណកពីមុខដល់ក្រោយយកហ្មងកហ្នឹងគឺវាមានជាតិវាមានតាំងឡើងតិចតិចយើងកាត់គុណកមុខផ្សេងគុណកក្រោយផ្សេងហើយយើងជាប់ស្មាមកហើយយើងកាត់ទុកធ្នេអានេះយើងកាត់ទុកធ្នេស្មាទាំងមុខទាំងក្រោយនេះម៉ូតហ្នឹងគឺតែប៉ុណ្្នឹងឯងរួចហើយឥឡូវនេះស្រួចពេកខ្ញុំកាត់ថែមកន្លះលេខទៀតយើងចង់បានស្មាឲ្យវាកោងតាមស្មាយើងអញ្ចឹងកហ្នឹងវាតាំងបន្តិចនេះវាតាំងអើត